ថ្ងៃនេះអត់បានដាំបាយធ្វើម្ហូបអីទេឃើញបាយកកនៅច្រើនដល់ពេលអញ្ចឹងទៅក៏ចង់ញ៉ាំបាយឆាជាមួយនឹងសាច់ក្រកម្ដងហើយអ្នកផ្ទះខ្ញុំចូលចិត្តញ៉ាំបាយរបៀបរៀងស្រួយដល់ពេលឃើញគ្រាប់បាយសាឡូអញ្ចឹងនឹកដល់បាយឆាសាច់ក្រកតែម្ដងហើយនេះខ្ញុំបំពងខ្ទឹមអីឡើងឈ្ងុយហើយក៏ចាប់ផ្ដើមដាក់សាច់ក្រកហើយសាច់ក្រកនេះខ្ញុំហាន់ជាដុំទូចហើយបាយឆានេះអត់បានដាក់ស្លឹកខ្ទឹមឬក៏ម្រះព្រៅអីទេបងងើបព្រលឹមឡើងអញ្ចឹងនៅផ្ទះមានអីអាចឆ្នៃនេះនោះញ៉ាំពេលព្រឹកសិនខ្ញុំអត់ចង់ទៅផ្សារទេដែលសារតែទៅផ្សារម្ដងគឺថាចំណាយច្រើនមែននេះនោះចង់ទិញឃើញនេះក៏ចង់ទិញឃើញនោះក៏ចង់ទិញបើថាម្ហូបអត់សូវអស់មែនទេខ្លាំងរឿងចំណៃហ្នឹងហ្មងគេខានឃើញមុខយូរអត់សូវឃើញទៅផ្សារអញ្ចឹងដល់ពេលអញ្ចឹងទៅគេហៅជួយទិញនេះជួយទិញទៅមកទៀតគេហៅជួយទិញគេទៅអារបស់ខ្លះហ្នឹងអត់ចង់ញ៉ាំក៏ជួយទិញដែរអាណិតគេណាអូយកំពូលហ្មងនិយាយពីខាប៉ុន្តែអាណិតគេនោះឥឡូវត្រឡប់មកមើលខាងបាយឆាខ្ញុំវិញនៅពេលដែលខ្ញុំលីងសាច់ក្រកវារៀងឡើងក្រៀមរៀងចេញខ្លាំងហើយក៏ខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងបាយកកចូលហើយខ្ញុំដាំបាយរៀងស្រួយអញ្ចឹងបងប្អូនគឺថាយកមកឆាទៅគឺត្រូវតែម្ដងហើយធ្វើបាយឆាបងប្អូនបើសិនជាដាំបាយរៀងជ្រាយក៏ដូចថាឆាទៅអត់សូវឆ្ងាញ់ដែរវារៀងដូចស្អិតល្អដល់ពេលដាំរៀងស្រួយវាលក្ខណៈថាវាអត់ស្អិតចូលគ្នាហើយវាស្មូតឆ្ងាញ់ហើយបន្ទាប់ពីខ្ញុំកូរបាយនិងសាច់ក្រកសព្វចូលល្អហើយខ្ញុំចាប់ផ្ដើមដាក់រ៉ូឌីជាមួយនឹងស្ករហើយនឹងទឹកត្រីគឺខ្ញុំអត់ប្រើអំបិលទេបងប្អូនប្រើអំបិលវារៀងប្រៃដិតដល់ពេលអញ្ចឹងក៏ខ្ញុំយករសជាតិប្រៃចេញពីរ៉ូឌីហើយនឹងទឹកត្រីហើយបងប្អូនចង់ដឹងថាខ្ញុំចេះមកពីណាអត់គឺដោយសារតែខ្ញុំធ្លាប់ធ្វើការនៅហាងបងប្អូនដល់ពេលអញ្ចឹងទៅដូចថាខ្ញុំខាងជំនួយការកូនប៉ាត់ខាងលាងចានអញ្ចឹងនៅពេលដែលឃើញមេចុងភៅឆាបាយឬក៏ធ្វើម្ហូបជូនភ្ញៀវអញ្ចឹងគឺខ្ញុំលួចមើលខ្ញុំតាមដានមើលគេដាក់មិនធឹមណាមួយខ្ញុំដូចថាស្រឡាញ់ខាងចំអិនអាហារហ្នឹងផងហើយរបៀបធ្វើមីហឹលឬក៏របៀបធ្វើទឹកស៊ុបអីសិតតាលួចមើលឲ្យកត់ទុកដាក់សភៅទៀតសំបីតែមានបន្លែអីខ្លះក៏ខ្ញុំកត់ដាក់សភៅទុកដែរនិយាយរួមទៅខ្ញុំដូចស្រឡាញ់ខាងដូចថាខាងចំអិនអាហារខាងឬក៏ឆ្នៃអាហារធ្វើអញ្ចេះចុកអីហ្នឹងហើយត្រឡប់មកមើលបាយឆាខ្ញុំវិញបានឆ្អិនរួចរាល់ហើយនេះខ្ញុំចាប់ផ្ដើមដួសដាក់ញ៉ាំហើយញ៉ាំបដាហៅកូនញ៉ាំផងតែកូនអត់ញ៉ាំគួយញ៉ាំម្នាក់ឯងតែដល់ពេលញ៉ាំស្រាប់តែមានម៉ួយមកទិញអីតែពេលអញ្ចឹងទៅតម្លាក់ចោលទៅលក់អីឲ្យគេសិនជីវិតអ្នកលក់ដូរតែប៉ុណ្្នឹងឯងបាយអត់ដែរត្រង់មាត់ទេតែអត់ខ្វល់ទេដើម្បីជីវភាពចង់បែបណាក៏មិនមែនជាឧបសគ្គដែរហើយខ្ញុំថតញ៉ាំបងប្អូនមកខ្ញុំហ្នឹងគឺលុបមុខអត់មានបានលាបអីម៉ានតិចទេដល់ពេលអញ្ចឹងទៅឃើញមុខឡើងស្លេក